យើងរួមគ្នាប្រឆាំងមេរោគ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលយើងរួមគ្នាបង្កើនការប្រុងប្រយ័ត្នដោយមានអនាម័យជាប់ជានិច្ចដើម្បីកុំឲ្យឆ្លងមកដល់ខ្លួនយើងគ្រួសារយើងនិងសហគមន៍យើងបើមិនមានការចាំបាច់សូមកុំចេញក្រៅផ្ទះយើងអាចនឹងភ្លេច COVID ប៉ុន្តែ COVID មិនភ្លេចយើងឡើយ